ដូចនឹងផងហើយដឹងអត់ម៉ែអញប្រាប់អញថាថាទោះបីឲ្យកាត់ដៃអញឲ្យកាត់ជើងអញជា3ជា4ខ្វេះពវៀនអញហាលថ្ងៃឬក៏បោះចូលទឹកសមុទ្រទឹកទន្លេអញគុំគ្នាវិញបានទៀតរស់បានវិញដាល់រុយជឿអីអេជឿអីចុចសួរម៉ែអញខ្លាំងអីប៉ុណ្ណឹងអញបើនិយាយពីកម្លាំងវិញណាស្រែកខ្លាំងជាងរាជសីទៀតណាហ៊ានតស្រែកបាច់ដាស់ត្រចៀកមនុស្សសត្វទាំងឡាយអញចេះហោះចេះហើរហេកដីតាអើអីដែរនឹងឯងនិយាយរឿងអីអាហ៎អាយាយអួតរឿងអីអញប្រាប់ពួកឯងឲ្យដឹងទៅអញខ្លាំងជាងពួកឯងទៀតបីទៅឋានសួគ៌ឋានរួមឯងអញគឺជាបិតាភ្នែក1000ហើយស្ដោណាក្រោយក៏អញមើលឃើញដែរអានេះអានេះសមាជិកក្រុមយើងនេះវិទ្យាសាស្ត្រយើងនេះអើហើយទៅនៅមួយអញគ្នាយើងសិនអ្នកចេះដឹងជ្រែកដីជ្រែកកាត់ដូចគ្នាគេដាក់នៅទ្រុងម្ដុំអស់នៅក្នុងទ្រុងមួយគ្នាមកនៅមួយអញមកមកទៅអត់ទេមកអញជួយខ្ញុំដូចជានឹងផងដូចជានឹងផងដូចជានឹងផងហេមីកំមកយឺតហ៎មានមើលម៉ោងអត់ថាម៉ោងប្រហែលនេះម៉ោង10កន្លះហើយណាកន្លែងធ្វើអីអឺយប់មិញយកសពបាត់កបោកលុយដើរហូបពេញមួយយប់រត់ឃើញដល់ឥឡូវរត់អត់ឃើញទេអូដេកយកសពហេមួយនេះកើតអីដែរយប់មិញខ្ញុំយកសពដែរនេះយកសពតាមទួយរោអាកបុកលុយវាមកយកទុបលឿបានដេកឡើងស្លេកមកអើយបើបានដេកឡើងណាត់ការងារនេះអញ្ចឹងហ៎ដូចគ្នាណោះនេះយកមិញខ្ញុំយកសពដែរតើយើងមិញយកសពឃើញអីគឺយកសពទៅក្បាលពីអ្នកឯងចេញណាណាវាមិនដែរអាណាមកធ្វើការយឺតរាល់ថ្ងៃហើយយកសពឲ្យតែយប់អញ្ចឹងមួយអាចយប់ហ្នឹងដូចជានឹងផងដូចជានឹងផងអូយបងស្រែងប្រដៃខ្ញុំអូយប្រដៃខ្ញុំមកអើយថាធម្មតាធម្មតាបងតាណាតាណាពួតពួតពួតចុះចុះនេះអូយអត់កើតទេអត់កើតទេខំខេខំខេខំខេអូយលឿនឡើងលឿនឡើងអូយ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 បងលឿនអលឿនពួតនឹងតាអេអូហើយអញ្ញាណឹងពីណាគេមិនតាមមកអង្គុយដល់វិញអឺណ៎កន្លែងនេះជួលឲ្យខ្ញុំហ៎
កងត្រាមួយឆ្នាំកក់មុន3ខែចង់ធ្វើអីធ្វើទៅតែចេះក្រែងចិត្តគេខ្លះផងកុំគឺគេមិនមាត់មិនមាត់នោះអីតែមែនអីបងអូនគិតថាកន្លែងនឹងវាសល់ចោលអញ្ចឹងអូនក៏ជួលឲ្យគាត់ទៅដើម្បីបានប្រាក់ចំណេញខ្លះហ្នឹងណាណាបងចង់កោចរាប់ហើយខ្ញុំបាទជិះសម្រាប់ទៅអញ្ចឹងអូយអញ្ចឹងអង្គុយសិនមកបងចេះអង្គុយសិនមកអូយមិនដែរបងហត់អត់នេះអូនច្បាច់ឲ្យណាស់អីនេះបងចុករុយកន្លែងណាប្រាប់អូនមកនេះចេះរត់នឹកឃើញណាប្តីគេមកតន់ដូចនឹងផងដូចនឹងផងអូយស្អាតស្អាតណាស់បងខ្ញុំសុំមើលសាច់កោអូយសាច់កោនេះស្អាតណាស់ខ្ញុំសុំមើលតិចមើលស្អាតណាស់អូយដាំពេជ្រទៀតអូយស្អាតណាស់លោមើលលោមើលសុំឲ្យបងសុំហ្នឹងសុំសុំសុំថ្លៃម៉ានហ្នឹងអត់ទោះសាច់កោនេះគេកំងទុកយកបាត់ហើយបងមើលផ្សេងមើលជៀនជៀនជៀនអូមែនជៀនក៏បានដែរសុំមើលជៀននេះអូយស្អាតស្អាតណាស់អូយអូយស្អាតណាស់បងត្រូវដៃម្ល៉េះមិនហ្មងចាំមួយនេះហ៎អូអានេះគេគេកំងហើយហ៎អូយគឺកំងទៀតហ៎បាទអូយហើយថ្ងៃនេះក៏សយសយម៉ាស់មកផ្សារម្ដងមកទិញប៉ះចាំរបស់ដែលគេកំងទាំងអស់បងទៅមើលឡើងស្អាតស្អាតអត់គន់ way ហ្នឹងបានសហការគិតមើលខ្ញុំមានលុយណាទិញឲ្យថ្លៃថ្លៃទៅងំបងដឹងតានេះអានេះខ្ញុំមានឲ្យឲ្យអានោះគ្មានលុយទិញទេចំណងផងដូចចំណងផងអូនឡាញ៉ាចាបងសំឡាញ់អូនកំពុងធ្វើអីហ្នឹងណែបងអូនកំពុងញ៉ាំណាកុំភ្លេចផ្ញើស្នាមញ៉ាំរបស់អូនមកបងផមលឺហ៎ហើយបងអូនកំពុងតែគេងហ៎អូនកុំភ្លេចផ្ញើក្តីសុបិនរបស់អូនមកបងផមណាអូននេះណាតែបងអូនកំពុងតែនឹកបងខ្លាំងអូនកំភ្លេចផ្ញើស្នាមថើបឲ្យបងឲ្យលឺណាអូនណាចាអូយបតោបេបីមកឯងស្វីតម៉ែនេះអូនផ្ញើទៅឯតាបងឃើញនៅបងឃើញហើយលើអូនផ្ញើទៅហើយឯងបងឯងកំពុងតែធ្វើអីហ្នឹងបងឯងមានអីផ្ញើអូនវិញបងផ្ញើកើតទេណាមិនចឹងមានបងឯងចង់ស្រឡាញ់អូនហ៎បងរវល់តែបងឯងរវល់អីគេហ៎បងកំពុងតែធ្វើអីបងឯងរវល់ជាមួយនឹងស្រីមែនទេលើបងកំពុងតែធ្វើអីហ្នឹងហ៎បងផ្ញើអូនឲ្យកើតអញ្ចឹងគឺបងនៅប្រគួនអាចចាបងផ្ញើអីអីផ្ញើអាចយ៉ាអីហើយ
បានហើយជុកអាចសិនណាតែបិនេះលេងជីវិតលេងអីអស់លេងដូចជានឹងផងដូចជានឹងផងជួយទាំងខោកបោយមួយបងខោកបោយហាងខ្ញុំស្អាតណាស់បើសំសាបងឯងពាក់ទៅឃើញរៀងសឡូនខោកបោយហ្នឹងគឺស្អាតមែនតើបងអញជួយទាំងមួយខោកមែនតើទាំងមួយណាបងស្អាតណាស់បងមួយម៉ាន់ចែខោកហ្នឹងបងមួយតែ20រៀលហ្នឹងខ្ញុំចាប់យកមួយតែ10រៀលបងខោខ្ញុំ20រៀលលក់ឲ្យបងឯងមួយ10រៀលលក់មិនកើតបងត្រូវតែកើតព្រោះចៃគ្មានជម្រើសទេចាំខ្ញុំមកអូខេបងចាំមកផ្លែណាបងណាចាំខ្ញុំខ្ចប់ជូនណាបងណាសុំចេញបងស្អាតណាបងខោម៉ូតហ្នឹងក្នុងហាងខ្ញុំមានតែមួយឯងទៅបងចៃខ្ញុំទិញខោចៃមួយ10រៀលហើយមិនកាត់ខោខ្ញុំជាហៀងចឹងសងលុយខ្ញុំវិញអត់ថាម៉េចមិនអត់ត្រូវតែយកព្រោះបងឯងគ្មានជម្រើសទេណាថាខ្ញុំគ្មានជម្រើសបើមិនសងខ្ញុំខ្ញុំប្តឹងប៉ូលីសមើលលេងតើសាក់ចិត្តស្រស់ហ្នឹងប្រញាប់តែខឹងបងឯងនេះចាប់ខោថ្មីខ្ញុំនេះបងណាណៃយោលុយ10រៀលហើយដាក់ជើងខោឯងច្រៀងទៀតអាណាចំណេញថ្ងៃហ្នឹងដូចជានឹងផងដូចជានឹងផងបងសម្លាញ់បងឯងសន្យាមើលអូនបាននេះថាបងឯងនឹងនៅការពារហើយក្លាប់ភាពកក់ក្តៅអូនមួយជីវិតបងសន្យាបងធានាហើយយកក្បាលមកធានាទៀតហ៎បងនឹងនៅថែរក្សាអូនមួយជីវិតអូនកំភៃណាមានបងនៅទីនេះអូនកំខ្លាចបងហ៎ថាបងឯងលបហាត់បដាលមែនបដាលបងស្មោះហាត់ណាបងហាត់ទាំងតៃខ្វាន់ដូទៀតហ៎បងបានខ្សែក្បាត់ខ្មៅហ៎លុយម៉េចជាពិសេសហ៎បងគិតជាប្រខ្លាំងសំបីតាប៉ាក់គេអៅក៏បងស្លប់ឲ្យជាមួយដែរចោលកាប់សម្លាប់មិនញញើដាច់បងហេបងកបោមកភ្លាមយកធ្វើអីឲ្យលឿនកាប់តែក្បាលឲ្យអមមានស្រ័យគេណាបងខ្លាំងបែរមកជួយអូនមែនមកជួយអូនមែនអត់ទេនៅមានអាមួយទៀតអាមួយទៀតអើយបងបាញ់បងបងពីខ្ញុំដែរខ្ញុំចោលហិចអូយចោលដូចគ្នាតើបងទៅឈាមមកបាញ់វាទៅជិះនឹងផងទៅជិះនឹងផងក
មើលពោមើលពោអស់យកហើយយ៉ាងម៉េចមកថ្ងៃហ្នឹងមានរឿងអីហ្នឹងមានរឿងដូចគ្នាឬក៏ខុសគ្នាគឺរឿងដូចគ្នាលបងគឺថាអ្នកអញ្ចែកលបងខ្ញុំកណា៣អ្នកបងប្អូនយកមិញយកសុបដូចគ្នាហ្មងអញ្ចឹងមិនមករស់លបងនឹងជួយកាត់យកសុបឲ្យកណាបន្តិចយកសុបឃើញអីហ្នឹងអាបងយកសុបឃើញចេកពីអូនយកសុបឃើញចេកខ្ញុំកណាយកសុបឃើញចេកដែរលបងអើលបងយកសុបឃើញចេកលបងជួយកាត់យកសុបឲ្យពួកយើងផងមើលមកអាត្មាអាត្មាអត់ជាកាត់យកសុបទេកាត់ចិត្តលបងឲ្យកាត់ចិត្តឯងថាជេរចិត្តចិត្តមែនចាស់លេខធំអា3លេខ3លេខ3លេខយើង3 1 3អ្នកបងប្អូន3អ្នកបងប្អូន300ចិត្តទេទូសាណែដាក់70 10000 370ហ្នឹង 20000 នេះគិតគិតគិតយកឡើយណាទាំងនេះយកឡើយប្រយ័ត្នប៉ូលីសចាប់អ่ะដូចជានឹងផងដូចជានឹងផងកណាថ្វាយគុំមែនពោអឺកណាមកនេះកណាមានសភើខ្លះយកមកប្រគេនលបងហើយទុកឲ្យក្មេងៗរៀនសូត្រផងអូគេវិសេសវិសាលនេះដែលចេះយកមកទុកឲ្យក្មេងៗគាត់ទៅរៀនសូត្រណាកណាអាត្មាដូចអត់ស្រួលខ្លួននេះអាត្មាចង់ទៅកត់មុនហើយខ្ញុំមិនអញ្ចឹងលបងអត់ចង់ឃើញមុខខ្ញុំកណាមិនមែនអត់ចង់ឃើញមុខញោមទេប៉ុន្តែអត់ចង់ឃើញអ្នកមកជាមួយញោមនោះអូចង់ក្រុមឆែបលបងយកមកពីកាលមកយូហើយមកទៅអីណាហើយមកសួរអញ្ចឹងតិចប្រយ័ត្នវាខឹងលបងនិយាយទៅបើលបងនិយាយទៅណែនៅនិយាយមួយលបងទៅខ្ញុំទៅសិនហើយអឺ